សម្លេងណែនល្អបាទសម្លេងណែនល្អហ្មងប្រិមត្តយើងនេះខ្ញុំទាញណាប៊ីស្តុងដាក់មកបឹបបឹបណែនល្អណែនល្អណាស់បាទជំរាបសួរពុកម៉ែបងប្អូនអតិថិជនទាំងអស់គ្នាបាទថ្ងៃនេះ unboxing ជាមួយនឹងម៉ាស៊ីនខួងដីបន្តិចហើយក៏សូមណែនាំបងប្អូនយើងឲ្យបានស្គាល់នៃការប្រើប្រាស់ម៉ាស៊ីនខួងដីផងដែរបាទឥឡូវយើងហើយកេះមកបាទបកកេះតែម្ដងបាទសម្រាប់ម៉ាស៊ីនខួងដីបាទយើងចង់ដឹងថាម៉ាកអ្វី brand អ្វីបាទចែកជូនបងប្អូនយើងនៅបាទថ្ងៃនេះបាទណែនាំបងប្អូនយើងថាម៉ាស៊ីនខួងដីនឹងប្រភេទអីដែរបាទឥឡូវយើងលើកតែម្ដងយោយបងប្អូនណាបាទម៉ាស៊ីនខួងដីនេះបងប្អូនណាអូដកថងមកវ៉ាវនេះនេះបងប្អូនបាទម៉ាស៊ីនខួងដីម៉ាក Zuma បាទ DZ 520ណា Zuma DZ 520អញ្ចឹងសម្រាប់ប្រភេទម៉ាស៊ីនខួងដីគឺងាយស្រួលក្នុងការប្រើមែនទែនគឺយើងអាចកាន់ប្រើអញ្ចេះបានណាបងប្អូននេះដៃ2បាទដៃ2យើងកាន់អញ្ចឹងយើងអាចប្រើម្នាក់ឯងក៏បានប្រើ2នាក់ក៏បានបាទប្រភេទម៉ាស៊ីននេះប៉ុន្តែបច្ចុប្បន្ននេះគឺប្រើតែម្នាក់ឯងទេបាទប្រភេទកម្លាំងម៉ាស៊ីនប្រប៉ុណ្ណេះទំហំម៉ាស៊ីនប៉ុណ្នេះផ្លែទំហំពីទឹកហ្នឹងគឺល្មមយើងប្រើម្នាក់ឯងបានបាទប្រភេទម៉ាស៊ីនខួងដីនេះគឺយើងប្រើទំហំផ្លែពីទឹកបងប្អូនប្រិយមិត្តយើងបាទទំហំផ្លែពីទឹកបាទនេះគឺជាផ្លែបាទនេះគឺជាផ្លែរបស់ម៉ាស៊ីនខួងដីនេះដែលយើងអាចប្រើប្រាស់បានបាទគឺទំហំផ្លែពីទឹកបាទសម្រាប់ម៉ាស៊ីនខួងដីទំហំប៉ុណ្នេះគឺយើងអាចប្រើបានបាទផ្លែបាទពីទឹកឬក៏ពីទឹកកន្លះបើសិនបងប្អូនយើងចង់ហើយមួយទឹកបាទមួយទឹកកន្លះហើយជាដើមសម្រាប់ម៉ាស៊ីនខួងដីបាទ DZ 520នេះគឺភ្ជាប់ជាមួយនឹងផ្លែពីទឹកជូនបងប្អូនយើងបាទនេះផ្លែពីទឹកនេះគឺយើងខួងបានសម្រាប់ការដាំដំណាំឬក៏ដាំមង្គលលបងបើជាធម្មតាដាំមង្គលលបងក្រាក់ឬក៏ដាំមង្គលលបងបេតុងបាទឬក៏គោលលបងថ្មនោះគឺយើងប្រើជាមួយនឹងផ្លែពីទឹកហ្នឹងជាទូទៅគឺយើងប្រើបែបហ្នឹងនេះប្រភេទម៉ាស៊ីនខួងដីគឺយើងប្រើជាប្រភេទម៉ាស៊ីនសាំងលាយបងប្អូនណាបាទអញ្ចឹងអត់មានទេសាំងសុតបាទប្រភេទខួងដីនេះគឺសាំងលាយអញ្ចឹងនៅពេលដែលយើងលាយហើយគឺយើងចាក់ចូលបាទជាមួយនឹងធុងសាំងវាប៉ុន្តែអ្វីដែលជាក់ស្ដែងបងប្អូនយើងតែសួរថាអូម៉ាស៊ីនសាំងលាយនេះមានប្រេងបាតអត់ខ្ញុំក៏ចង់ជំរាបបងប្អូនយើងថាសម្រាប់ម៉ាស៊ីនខួងដីដែលប្រើសាំងលាយនេះគឺអត់មានប្រើប្រេងបាតទេគឺយើងលាយជាមួយនឹងប្រេងលាយពីទេគឺចាប់សក់គ្រប់ហើយហើយសម្រាប់ប្រភេទម៉ាស៊ីននេះគឺយើងប្រើបេនបឺតណាបេនបឺតនេះបាទហើយងាយស្រួលប្រឆេះប្រិយមិត្តយើងបាទងាយស្រួលប្រឆេះបាទសម្រាប់ម៉ាស៊ីននេះគឺអត់លំបាកទេអញ្ចឹងបងប្អូនយើងឲ្យកម្លាំងខ្លាំងណានេះសម្លេងណែនល្អបាទសម្លេងណែនល្អហ្មងប្រិយមិត្តយើងនេះខ្ញុំទាញណាប៊ីស្តុងដាក់មកបឹបបឹបណែនល្អណែនល្អណាស់ណែនល្អណាស់អែមមែនតើសម្រាប់ប្រភេទម៉ាស៊ីនម៉ាកនេះបងប្អូនឥឡូវខ្ញុំភ្ជាប់ជាមួយនឹងផ្លែជូនបងប្អូនយើងបន្តិចបាទភ្ជាប់ជាមួយនឹងផ្លែបន្តិចលឹបហើយយើងដាក់ខ្ទាស់កលឺវាបាទខ្ទាស់កលឺមកប្រិយមិត្តយើងណាអញ្ចឹងរួចជាការស្រេចបាត់ហើយបងប្អូនណាចឹងបើយើងលើកម៉ាស៊ីននឹងមកគឺមកចំហខ្លួនមកយើងហ្មងអញ្ចឹងនៅពេលដែលយើងខួងគឺងាយស្រួលក្នុងការចកត់បាទងាយស្រួលក្នុងការចកត់គឺអត់លំបាកទេប្រិយមិត្តយើងណាបាទហ្នឹងហើយគឺប្រើម្នាក់ឯងក៏បានប្រើពីរនាក់ក៏បានប្រភេទម៉ាស៊ីននេះអញ្ចឹងបងប្អូនយើងបើជាធម្មតាយើងប្រើដៃស្ដាំបើយើងប្រវែមកចេះហ្គានេះខាងនេះនឹងហ្គាណាបើហ្គានេះស្ដៃស្ដាំនេះនេះហ្គានេះដៃស្ដាំនេះអញ្ចឹងនៅពេលដែលយើងប្រើគឺយើងសកត់ណាយើងសកត់វាបានអញ្ចឹងបងប្អូនយើងអាចប្រើប្រាស់ងាយស្រួលក្នុងការបាក់ខួងដីដាំដំណាំក៏ដូចជាបាក់ខួងដីដាំបកគោលលបងបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការម៉ាស៊ីនខួងដីបាទបងប្អូនអាចធ្វើការតាក់ទងមកកាន់លេខ Telegram នៅលើវីដេអូនេះបានបាទក៏ដូចជា page តែម្ដងប្រិយមិត្តណាបាទអាចធ្វើការតាក់ទងក្រុមការងារនឹងឆ្លើយតបជូនបងប្អូនយើងហើយសម្រាប់ប្រភេទម៉ាស៊ីននេះផងដែរគឺអតិថិជនប្រើច្រើនមែនទែនគុណភាពល្អខ្លាំងមែនទែនបងប្អូនយើងទាំងអស់គ្នាបាទអាចជាវបានបាទជាមួយប្រភេទម៉ាស៊ីនខួងដីបាទម៉ាក Zuma DZ 520នេះបងប្អូនបាទអរគុណបងប្អូនគោរពលា។